ព្រិនរូបភាពនៅលើបន្ទះដែកអាលុយមីញ៉ូមដែលមានកម្រាស់1មីលីម៉ែត្រ Your turn. ហ្នឹងហើយអ្នកទាំងអស់គ្នាស្ដាប់ច្រឡំទេហើយមកត្រូវកន្លែងហើយហាងក្រុមឡាក់យើងខ្ញុំមានទទួលសេវាកម្ម print រូបភាពលើបន្ទះដែកអាលុយមីញ៉ូមគ្រប់ប្រភេទហើយខ្ញុំហ៊ានធានាថារូបភាពចេញមកមួយមួយគឺស្អាត smooth and clean មើលទៅវាច្បាស់ Quad HD ហ្មងហើយរូបភាពចេញមកនៅលើបន្ទះដែករបស់យើងគឺមានសភាពថ្លារលោងភ្លឺស្អាតដូចកញ្ចក់អញ្ចឹងមួយដងមួយមិនបាច់ចាំ spend លុយទៅទិញស៊ុមកញ្ចក់អ្នកទាំងអស់គ្នាអាចយករូបភាពគ្រប់ប្រភេទយកមក print នៅហាងក្រុមឡាក់បានមិនថាជារូបភាព anime Goju Super Saiyan លោកគ្រូ Kakashi នៅក្នុងរឿង Naruto ឬមួយក៏រូបភាពអនុស្សាវរីយ៍ថតជុំជាលក្ខណៈបែបគ្រួសាររូបថតអាពាហ៍ពិពាហ៍រូបថតគូសង្សារឬរូបភាពណាមួយដែលអ្នកទាំងអស់គ្នាចង់ដាក់ decor ក្នុងហាងឬក្នុងបន្ទប់ដែលជាការចងចាំមួយដែលអ្នកទាំងអស់គ្នាមិនភ្លេចបានអាចមក print នៅហាង Chrome Luck បានបើចង់ដឹងព័ត៌មានបន្ថែមអ្នកទាំងអស់គ្នាអាចទាក់ទងមកកាន់ page Chrome Luck ឬមួយក៏ scan QR code មក Telegram Chrome Luck ដើម្បីសួរព័ត៌មាននិងតម្លៃអំពីហាងផ្ទាល់បាន។